ំដើរទៅតាមភូមិតាមស្រុកដូចទៅព្រៃតូចម្សិលមិញផ្ទះច្រើនណាស់បងប្អូនអត់មានមនុស្សនៅត្មងខ្ញុំសួរថាគាត់ទៅណាអស់ហើយគាត់ថាទៅថៃអស់ហើយទៅធ្វើការនៅថៃខ្ញុំស្លុតទៅបងប្អូនខ្ញុំស្លុតទៅខ្ញុំចង់ស្រក់ទឹកភ្នែកមួយផ្លែតហ្មងខ្ញុំថាគ្រាន់តែដើម្បីរស់អីក៏ដល់ឋានៈហ្នឹងរត់ចាកភូមិស្រុកទឹកដីកំណើទឹកដីសវណ្ណភូមិអត់អាចចិញ្ចឹមប្រជាប្រដ្ឋបានខ្ញុំចង់ហូរទឹកភ្នែកភ្លាមបងប្អូនចង់ហូរទឹកភ្នែកភ្លាមហ្មងខ្ញុំនឹកក្នុងចិត្តថាតើខ្ញុំអាចធ្វើអីបានធ្វើអីបានដើម្បីឲ្យពលរដ្ឋខ្ញុំកុំខ្លាចទៅជាអញ្ចឹងខ្ញុំអាចធ្វើអីបានបងប្អូនខ្ញុំសំណោះមែនតើណាខ្ញុំនឹកក្នុងចិត្តថាឲ្យប្រជាប្រដ្ឋខ្មែរឲ្យខ្ញុំសម្លឹងទៅជុំវិញខ្លួនឲ្យតែថ្ងៃតិចណាស់ប្រជាប្រដ្ឋដែលនៅលើផ្ទះកើតតិចណាស់ឃើញតែគាត់នៅក្រមផ្ទះខ្ញុំដឹងថាគាត់ក្តៅបានគាត់នៅក្រមផ្ទះគាត់ក្តៅខ្ញុំនឹកឃើញថាតើថ្ងៃណាមួយខ្ញុំអាចធ្វើឲ្យប្រជាប្រដ្ឋនៅតាមភូមិស្រុកហ្នឹងមានមន្តិនជាក់ដេកគ្រប់គ្នាណែកន្លែងហ្នឹងតែខ្ញុំនិយាយថាពេលដែលខ្ញុំនិយាយទៅវាហួសហេតុប៉ុន្តែវាជាបំណងពិតរបស់ខ្ញុំគឺថាឲ្យទៅរកបាយឲ្យប្រជាប្រដ្ឋស៊ីគ្រប់គ្រាន់ណាខ្ញុំថាបាយគ្រាន់តែជាមធ្យោបាយដើម្បីរស់ទេបងប្អូនបើជីវិតហួសហេតុរៀងរាល់ថ្ងៃសួរថាតើបាយស៊ីដើម្បីប្រយោជន៍អីគ្រាន់បន្តជីវិតឲ្យមានការឈឺចាប់កាន់តែខ្លាំងខ្ញុំខ្ញុំឃើញកូនក្មេងខ្មែរបងប្អូនទៅសាលារៀនណាខ្ញុំឃើញពួកវាអត់មានស្បែកជើងពាក់ទូទូចអត់មានស្បែកជើងពាក់ខ្ញុំសំណោះណាឃើញកូនគេកូនយើងបើថាជាវាមានបាត់តាពាក់ទៅខ្ញុំស្រឡាញ់វាប៉ុណ្ណាខ្ញុំនឹកឃើញបើសិនជាខ្ញុំស្លាប់ទៅហើយអាអស់នឹងកើតមានឡើងបងប្អូនខ្ញុំធ្វើឲ្យបងប្អូនបាត់ហើយខ្ញុំសំណោះពួកវាមែនទេពួកវាអត់មានកំហុសអីតិចតែវាកើតមកលើផែនដីមកពីដូនតារបស់វាអត់ចេះរៀបចំប្រទេសវាកើតមកអាយុ8 9ឆ្នាំខ្លះត្រឹម2ដល់10ឆ្នាំហើយវាឈរបង់សំណាញ់វាឈរអីរត់ទីដល់ខ្លួនវានៅកណ្ដាលថ្ងៃត្រង់ហ៎បងប្អូនខ្ញុំអាណិតទៅដោះកូនក្មេងមែនតើឃើញស្មានហ្នឹងកូនស្រុកគេឡានក្រុងឡានអីគេមកដឹកយកកូនគេទៅរៀនម៉ែឪណាមួយដែលមិនបញ្ជូនកូនទៅរៀនគេចាប់គាត់យកទៅដាក់គុកម៉ែឪអត់បញ្ជូនកូនទៅរៀនហើយសម្រាប់ស្រុកខ្មែរយើងបងប្អូនមើលអាបងអាយុប្រហែល2 10ប្អូនអាយុ8 9ឆ្នាំដើរកាន់សំណាញ់ក្វែងតាមភូមិស្រែទៅលើភូមិកូនខ្មែរឯងរាល់ថ្ងៃហ្នឹងអ្នកធំខ្មែរក៏ដល់ឋានៈនឹងមាសកុលលុយកុលធ្វើផ្ទះចេញពីកណោមាសកណោប្រាក់ក៏ធ្វើអត់បានមិនក៏គាត់គិតអីដល់ឋានៈនឹងរោផ្លូវគិតអត់ឃើញមនុស្សបងប្អូនគាត់ទៅដើម្បីរស់បាយពីពេលបាយពីពេលគាត់ទៅដើម្បីរស់ឲ្យអ្នកដទៃគេបានរស់ផងលោកយាយលោកតាចាស់ចាស់ខ្ញុំឃើញគាត់ដើរមកបងប្អូនសំបុកជំងឺពេញខ្លួនទាំងអស់ក៏ជាប្រដ្ឋខ្មែរជួនកាលគាត់នៅផ្នែកឡើងបាយតិចតួចអាចមើលជាអត់មានលុយមើលខ្វះមកជាងឡើងមកជាទៀតខ្ញុំពេលខ្លះបងប្អូនខ្ញុំនឹងនិយាយថាម៉េចនឹងនិយាយថាម៉េចទៅមកវេទនាក្នុងខ្លួនណាបើថាជាខ្ញុំអាចធ្វើព្រៀមខ្ញុំធ្វើព្រៀមទៅមកប៉ុន្តែសត្វថ្ងៃមានមនុស្សច្រើនណាតែគាត់បានដឹងអំពីទឹកចិត្តរបស់ខ្ញុំប៉ុន្តែមានកូនខ្មែរមួយចំនួនណាបងប្អូនមែនគាត់អត់ដឹងទេគាត់មូលគាត់កាច់មកបថាខ្ញុំលក់បាល់ខាងចេះខាងចុងខ្ញុំនឹកក្នុងចិត្តថាម៉ែឲ្យម៉ែខ្ញុំព្រែកហៅម៉ែខ្ញុំខ្ញុំជួនកាលបងប្អូនខ្ញុំអាយុប៉ុណ្ណឹងហើយប៉ុន្តែខ្ញុំដូចខ្វះទៀតក៏ដៅអំពីម្ដាយពីព្រោះខាងវាតូចមកម៉ែខ្ញុំគាត់ជើងពលយោមក
ដល់ពេលគាត់ខំប្រឹងតស៊ូខ្ញុំសច្ចាក្នុងចិត្តថាថ្ងៃណាមួយខ្ញុំធ្វើឲ្យម៉ែខ្ញុំលែងលំបាកពេលដែលខ្ញុំធូរជាព្រៀងម៉ែខ្ញុំគ្មានបានហូបរបស់ខ្ញុំបន្តិចមកជីវិតនេះខ្ញុំចង់ឲ្យម៉ែខ្ញុំជិះកបោហងម្ដងគាត់អត់ជាគាត់អាចជិះកបោហងបានខ្ញុំជិះឡើងទីនេះទៅណេះទៅណោះគាត់អត់អាចជិះបានខ្ញុំមកពេលណាខ្ញុំលំបាកឃើញប្រជាប្រដ្ឋគាត់ជេរគាត់បញ្ចោលថាខ្ញុំលក់ក្បាលលក់អីខ្ញុំស្រែកទាំងហើយហៅម្ដាយខ្ញុំនឹកឃើញថាម៉ែម៉ែបើសិនជាម៉ែរស់នៅតាមម៉ែអាណិតកូនប៉ុណ្ណាតែកូនខិតខំប្រឹងតស៊ូដើម្បីអ្នកដទៃណាម៉ែហើយកូនត្រូវបានគេជេរគេប្រមាថខ្ញុំថាអូជនជាតិនឹងអីក៏ដល់ឆាក់នឹងអញ្ចឹងបានជាវីរៈបរិសុទ្ធមិនដែលកើតមាននៅលើទឹកដីនឹងតោះគ្មានពីណាបោជាជីវិតដើម្បីជាតិនឹងទេពីព្រោះដើម្បីតែប្រយោជន៍តខ្លួនណាទោះបីជាគេដឹងថាយើងល្អក៏ដោយគេខំលៀបពណ៌យើងគេខំបៃបាហាយើងអ្នកខ្លះទាំងលោកសង្ឃទៀតបងប្អូនជាស្មងជាសពខ្ញុំមើលមុខលោកថាអោជាប្រជាពលរដ្ឋជាកហោះសាមញ្ញធម្មតាគួរតែគ្មានគុណធម៌ដល់តែប្រសង់ទៀតលោកជេរខ្ញុំសត្វតាអាក្បត់អានចេះអានចុះគាត់លោកអត់ដឹងអត់អីទេបងប្អូនលោកហ៊ានកាច់មូលរហូតដល់ថាទេលពូនហៅអាត្មាឲ្យចូលប៉ះខ្លួនឯងអាត្មាមិនចូលខឹងអាត្មាបងប្អូនមកជីវិតខ្ញុំនេះតាំងពីខ្ញុំនៅគណៈបកសំនិទីខ្ញុំមិនដែលស្រែកហៅអ្នកណាមួយឲ្យមកស្ញោទៅឲ្យខ្ញុំមិនដែលទេបងតាំងពីនៅក្នុងគណៈបកសំនិទីខ្ញុំមិនដែលប្រាប់ថាបងប្អូនបោះឆ្នោតឲ្យគណៈបកសំនិទីខ្ញុំស្រែកអរួយបងប្អូនអាទឹកចិត្តពលយើងចង់ទៅជួយគេខ្ញុំស្រែកអរួយស្រែកយ៉ាងម៉េចបងប្អូនយើងទៅចង់ជួយគេបងប្អូនឲ្យខ្ញុំជួយបងប្អូនឲ្យខ្ញុំជួយខ្ញុំស្រែកអរួយបងប្អូនខ្ញុំស្រែកអរួយកាខ្ញុំនៅគណៈបកសំទីគេស្គាល់ឲ្យខ្ញុំរឿងហ្នឹងគេថាវាសនាឯងហេតុអ្វីបានជាមិនដែលហៅគេឲ្យបោះឆ្នោតនៅគណៈបកសំទីខ្ញុំថាលោកប្រធានខ្ញុំឃើញប្រជាប្រដ្ឋខ្មែរលំបាកបានខ្ញុំមកធ្វើយោបាយខ្ញុំមកធ្វើខ្ញុំចង់ជួយគាត់មែនតើខ្ញុំចង់ចេញពីក្នុងរួមចិត្តរបស់ខ្ញុំហើយអញ្ចឹងអារួមចិត្តរបស់ខ្ញុំនឹងវាអត់បញ្ជាឲ្យខ្ញុំហៅថាបងប្អូនឲ្យបោះឆ្នោតឲ្យគណៈបកសំទីមកហើយពេលណាបងប្អូនបោះឆ្នោតឲ្យមកខ្ញុំអរគុណខ្ញុំនិយាយអត់ចេញបេះដូងខ្ញុំវាអត់បញ្ជារួចមកអញ្ចឹងបានក្នុងគណៈបកយើងបងប្អូនមើលទស្សនាចុងក្រោយបងប្អូនយើងនិយាយតែប្រមាថទេសូមបងប្អូនទៅបោះឆ្នោតហើយសូមបងប្អូនបោះឆ្នោតដោយការទទួលខុសត្រូវយើងជាពលរដ្ឋដែលជាម្ចាស់ប្រទេសម្ចាស់អង្គរយើងត្រូវមានសេចក្តីថ្លៃថ្នូរយើងបោះឆ្នោតដែលមានការទទួលខុសត្រូវមិនស្លឹកឆ្នោតសម្រាប់តែយើងម្នាក់យើងបើស្លឹកឆ្នោតហ្នឹងវាតាក់ទងជាមួយតាវាសនារបស់យើងម្នាក់យើងយើងចង់ទៅដូរយើងចង់ទៅផ្លាស់យើងចង់ទៅដឹងគុណណាស្ជាតិរបស់យើងប៉ុន្តែយើងបោះឆ្នោតជុំគ្នាយើងត្រូវគិតដល់មនុស្សដទៃទៀតផងយើងត្រូវមានសិលធម៌ត្រូវបោះឆ្នោតដោយការទទួលខុសត្រូវសរុបសេចក្តីមកវិញបងប្អូនសង្កេតសកម្មភាពការងាររបស់ពួកយើងឲ្យពួកយើងនិយាយថាយើងពិតជាស្មោះត្រង់ចំពោះបងប្អូនណាយើងថាអត់ចេញបងប្អូនពីព្រោះវាមិនមែនជាហេតុត្រឹមត្រូវដែលបងប្អូនគួរតែទទួលយកគ្រាន់តែយើងនិយាយថាពួកយើងស្មោះចំពោះបងប្អូនបងប្អូនសង្កេតសកម្មភាពការងាររបស់ពួកយើងឲ្យបងប្អូនធ្វើការសម្រេចចិត្តចាស់សមគ្គ